សូមគោរពនឹងជំរាបសួរ AMS រ៉េថតខ្មែរមានសេចក្តីសោមនស្សនាំមកជូនទស្សនិកជននៅកំណត់ច្បាប់ប្រុសដែលជាស្នាដៃនិពន្ធរបស់បណ្ឌិតម៉ឺនម៉ៃសូមទស្សនិកជនមេត្តាស្ដាប់និងទេសនាការដកស្រង់និងសូត្រកំណត់លេខភាគ3ដូចតទៅ Thank you.
ូមអរគុណទស្សនិកជនសម្រាប់ការតាមដាននិងទស្សនាការដកស្រង់កំណត់ច្បាប់ប្រុសក្នុងសប្តាហ៍នេះសូមរង់ចាំតាមដានភាពបន្តនៅសប្តាហ៍ក្រោយសូមអរគុណ។